អង្គការវិចិត្រករខ្មែរដើម្បីកុមារគឺជាអង្គការមួយដែលបានបង្កើតឡើងដើម្បីប្រមូលផ្តុំកុមារនិងយុវជនដែលមានជីវភាពខ្វះខាតមកបង្ហាត់បង្រៀនពីរបៀបគូរគំនូរដើម្បីបណ្ដុះគំនិតរបស់កុមារឲ្យបានស្គាល់ពីអត្តសញ្ញាណឲ្យចេះអភិរក្សនិងចេះថែរក្សាពីវប្បធម៌របស់ខ្មែរដែលបានបង្ហាញនៅលើផ្ទាំងគំនូរនិងនៅលើជញ្ជាំងនៃប្រាង្គប្រាសាទបុរាណនានាអង្គការនេះបានបង្កើតឡើងនឹងចុះបញ្ជីនៅក្រសួងមហាផ្ទៃនៅថ្ងៃទី20ខែមិថុនាឆ្នាំ2013ដែលខ្ញុំបានបង្កើតអង្គការចិត្តកោះម៉ៃដើម្បីកុមារនេះគឺយើងទី1ក៏យើងមានបទពិសោធន៍ខាងវិជ្ជាកម្មតែម្ដងព្រោះយើងជាអាជីពវិចិត្រករដូច្នេះទន្ទឹមនឹងនឹងយើងគិតថាបើយើងចាស់ទៅតែយើងត្រូវបន្សល់ទុកអីខ្លះដើម្បីឲ្យកូនខ្មែរតបកក្រោយឲ្យគាត់បានឃើញបានធ្វើបន្តគ្នាទៅទៀតហើយយ៉ាងទៀតយើងចង់ឲ្យគាត់មានអាជីពមួយថ្មីមួយទៀតហើយជាផ្សេងទៅទៀតគឺខ្ញុំចង់អប់រំកុមារបែបថ្មីមួយគឺយើងអប់រំកុមារពីបែបសិល្បៈឲ្យទន់ពីរៀបសារចេះគ្រប់តាំងពីយើងសិលធម៌បៃនីបពធម៌អរិយធម៌ឲ្យយើងស្គាល់បើហើយទន្ទឹមនឹងនឹងទៀតគឺយើងចង់បណ្ដុះថ្នាលនៃយើងហៅថាថ្នាលបណ្ដុះគំនិតកូនក្មេងនឹងឲ្យវាអភិវឌ្ឍគឺទុនសភាពរៀបសារពូសិល្បៈទុនសភាពរៀបសារអ្នកដែលចេះគូចេះឆ្លាក់ចេះអីនឹងគាត់ទុនសភាពថាអត់ថ្ងៃយ៉ាងដូចគេលោកព្រំពុទ្ធវិសាលគឺជាវិចិត្រករមួយរូបដែលបានស្ម័គ្រចិត្តមកបង្រៀននៅអង្គការវិចិត្រករខ្មែរដើម្បីកុមារហើយបានសម្ដែងពីចំណាប់អារម្មណ៍របស់ខ្លួនថាមូលហេតុដែលខ្ញុំមកបង្រៀននៅអង្គការនេះដោយសារខ្ញុំស្រឡាញ់កុមារខ្ញុំជួយជួយចិត្តពួកគាត់ហើយខ្ញុំចំណេះដឹងដែលខ្ញុំបានរៀនតាំងពីមកខ្ញុំចង់ជែកឲ្យក្មេងបន្តក្រោយគំនូរវាមានមូលដ្ឋានគ្រឹះយើងវាតាមគ្រឹះដំបូងដូចមិនឲ្យរៀងមូលជ្រុងការ៉េទៅកោណបន្ទយើងផ្គុំមិនដើម្បីជារបស់អីមួយដូចរូបរាងមនុស្សមានរូបរាងអីមូលជ្រុងត្រីកោណបន្ទដើម្បីផ្គុំអញ្ចឹងយើងទីសាយើងបានគ្រប់រៀនពីមុនហើយយើងគ្រប់រៀនសាលាចិត្តសិល្បៈយើងមានគ្រឹះមូលដ្ឋានរបស់យើងយើងយកមករៀនកត់តទៀតផលវិបាកវាមិនសូវមានច្រើនតែក៏ណាផលប្រយោជន៍មានច្រើនខ្ញុំបានជួយដល់ពួកគាត់ជួយក្នុងសង្គមហើយជួយឲ្យគាត់មានជំនាញមួយសម្រាប់គាត់ទៅថ្ងៃមុខគាត់អាចចេះធ្វើអីគាត់អាចគូរគំនូរគាត់អាច design អាចអីទន្ទឹមនឹងនេះអង្គការក៏បានចូលរួមសកម្មភាពអប់រំបែបសិល្បៈគំនូរសម្រាប់ចុះទៅបង្រៀននៅតាមសហគមន៍និងតាមសាលារៀននានាផងដែរក្រសួងនិងស្ថាប័នដែលពាក់ព័ន្ធគឺដូចជាភូមិឃុំមូលដ្ឋានទាំងអស់យើងចូលរួមជាមួយគេបន្ទាប់ពីនឹងមកគឺនៅសាលាហើយយើងឈានទៅដល់អនុវិទ្យាល័យនៅចិត្តទៀតជុំវិញនឹងគឺយើងត្រូវតែពិជ្រាបគាត់ឲ្យគាត់យល់ពីការងារនឹងបើគាត់យល់ពីកម្មវិធីគំនូរនេះគាត់យល់ពីដូនតាយើងដែលគាត់ធ្វើសង្គមវត្តបានឲ្យសាស្អីគាត់យល់ហើយព្រោះឥឡូវអ្នកខ្លះអត់ភ្លេចហើយបាទភ្លេចអត់តែញ៉ាំខ្លួនឯងជាខ្មែរបើខ្មែរមួយម៉ាត់យើងតែមានវប្បធម៌អរិយធម៌បាទបើមានវប្បធម៌អរិយធម៌យើងមានអីទៀតគឺគំនូរចម្លាក់ហ្នឹងដែលគេស្គាល់ខ្មែរកូនក្មេងដែលគាត់មករៀនទីនេះគឺគាត់ទទួលបានចំណេះដឹងចំណេះធ្វើនឹងឈានដល់ដំណឹងជីវិតពិតប្រាកដរបស់គាត់បាទចំពោះគ្រូវិញគឺគាត់បានបត់បសោតល្អល្អពីការងារនៅកន្លែងនេះហើយគាត់អាចយកទៅផ្សព្វផ្សាយបន្តគំនូរគឺជាសិល្បៈមួយបែបដែលបានឆ្លុះបញ្ចាំងអំពីគុណិតរបស់មនុស្សដែលចង់បង្ហាញប្រាប់គ្នាទៅវិញទៅមកឲ្យបានដឹងពីបំណងរបស់ខ្លួនមនុស្សជាន់ដើមដើម្បីរៀបរាប់ប្រាប់គ្នាទៅវិញទៅមកគេច្រើនតែនិយាយរឿងហើយបើគេអត់ចេះនិយាយរឿងដើម្បីទុកឲ្យរូបឲ្យរឿងរបស់គេនឹងបានយូរគេត្រូវគូនៅលើជញ្ជាំងគូនៅលើថ្មគូនៅលើក្រដាស់ដើម្បីជុកទុកជាសញ្ញានិងរៀបរាប់ប្រាប់អ្នកដទៃជំនាន់មុនជំនាន់ក្រោយឲ្យមកដឹងថាពីមុនមានរឿងអីខ្លះដូច្នេះគំនូរគឺជាការរៀបរាប់ហើយវាបង្ហាញពីអាយុបត់របស់រូបរាងនោះដូចជាការតិចដូចជាការវែកញែកដូចឧបមាថាគេគូពីការបរបាញ់សត្វគេគូពីរបាំណាគេគូពីមនុស្សហើយញឹមគេគូពីមនុស្សស្អាតអាហ្នឹងហើយវាជាគំនូរអង្គការយើងខ្ញុំហ្នឹងទី1គឺយើងបំរំដល់ផ្នែកកម្មវិធីគំនូរហើយកម្មវិធីគំនូរយើងចែកចេញជា3ប្រភេទបាទគឺគំនូរទី1គឺមូលដ្ឋានគ្រឹះរបស់វាដើម្បីកូនក្មេងទូទៅគាត់ដឹងតើគាត់ចេះមូលដ្ឋានគ្រឹះចេះមូលដ្ឋានគ្រឹះហើយបើយើងចូលដល់គំនូរបែបសម័យបាទគឺគំនូរមូលដ្ឋានបាទគំនូរមូលដ្ឋានយើងចែកជា2គឺ1គំនូរជាងគំនូរទំនើបទំនូរល្អទាំងធម្មតាហ្នឹងទីបន្តមកទៀតគំនូរបរាណគឺមានគំនូរសម័យនិងគំនូរបរាណទៅតាមកូនក្មេងដែលវាគាត់តាមដងរបស់គាត់ណាខ្លះគាត់លំអិតណាបើលំអិត
គឺនិស័យរបស់បងប្អូនហ្នឹងទៅខាងបូរាណហើយបើគំរូគាត់ដានធំធំគាត់ដាក់ពណ៌ទៅយ៉ាងក្រាស់ហើយយ៉ាងផ្នត់វាយ៉ាងប្លែកធំធំហ្នឹងគឺគាត់ទៅតាមសម័យយើងមើលទៅតាមនិស័យរបស់គាត់យើងរុញរបស់គាត់ដោយស្រឡាញ់ចូលចិត្តគំនូបងប្អូនប្រុសម៉ាលីមករាក៏បានសម្រេចចិត្តមករៀនគូគំនូនៅក្នុងអង្គការមួយនេះដើម្បីសម្រេចបំណងដែលចង់ក្លាយជាវិចិត្រករដ៏ឆ្នើមនៅថ្ងៃអនាគតមករៀននៅទីនេះទៅស្ដារខ្ញុំចូលចិត្តគំនូការគូគំនូនឹងមានពិបាកវាយសមោហើយនឹងលែងណាល្ងិតឬតង់តង់មួយតង់ពីរតង់ទី3ការគូគំនូផ្ដល់ប្រយោជន៍ឲ្យខ្ញុំចេះគំនូខ្ញុំពេលអនាគតខ្ញុំចង់ធ្វើវិចិត្រករបាទយើងកំពុងគិតថានៅថ្ងៃក្រោយយើងនឹងរៀនគាត់តាំងពីគឺទី1យើងឲ្យក្មេងចេះគូឈានពីចេះគូទៅយើងចេះឆ្លាក់ចេះឆ្លាក់ហើយយើងចេះច្នៃប្រឌិតអ្វីផ្សេងផ្សេងទៀតទៅតាមកម្រិតយល់ដឹងរបស់គាត់ពីការគូគំនូរបុរាណឲ្យដឹងគំនូរសម័យគំនូរបុរាណបាទបន្ទាប់មកការបិទរូបបាទការចោះរូបរហូតដល់យើងទៅជាតម្បាញសូត្រទៅជាអ្វីៗផ្សេងផ្សេងទៀតតែទាំងអាស័យរបស់យើងគឺត្រូវមានកុំព្យូទ័រគ្រប់គ្រាន់ដើម្បីឲ្យគាត់ដំណើរការពួកយុវជនរបស់